បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel YouTube របស់លោកគ្រូRann Sokly ម្ដងទៀតហើយថ្ងៃនេះដែរលោកគ្រូមានរូបមន្តសំខាន់តាក់ទងទៅនឹងការរកចំនួនម៉ូលដែលវីដេអូនេះដែរគឺយើងតាក់ទងទៅនឹងការរកចំនួនម៉ូលទាំងអស់ណាគ្រប់នៃលំហាត់ទាំងអស់មកចែកជូនបងប្អូនទាំងអស់គ្នាឲ្យបានទស្សនាទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅដល់បានការបាទដោះស្រាយរូបមន្តទាំងអស់គ្នាបាទចឹងទី1គឺយើងរកចំនួនម៉ូលតាក់ទងទៅនឹងសារធាតុបាទតាក់ទងទៅនឹងសារធាតុគឺវាមានតាក់ទងទៅនឹងម៉ាស់ម៉ូលនឹងឯងមានម៉ាស់ម៉ូលមានអីហ្នឹងឧទាហរណ៍ថាសារធាតុដែលគេប្រាប់មកបាទចឹងរូបមន្តរបស់វាគឺ n ស្មើឲ្យបាទ m តូចលើឲ្យ m ធំបាទ m តូចលើ m ធំដែលយើងដឹងហើយថាចំនួនម៉ូលបាទចំនួនម៉ូលនៃសារធាតុគឺយើងគិតជាម៉ូលណាបាទ n តូចហ្នឹងហើយ m តូចបាទ m តូចចំនួនម៉ាស់នៃសារធាតុគឺយើងគិតជាក្រាមម៉ាស់សារធាតុឧទាហរណ៍ថាសូដ្យូមក្លូរូបាទអំបិលសូដ្យូមក្លូរូសូដ្យូមអ៊ីដ្រុកស៊ីតបាទសូដ្យូមបាទអាស៊ីដក្លូរីត្រិកអីជាដើមហ្នឹងហើយគឺជាសារធាតុណាអញ្ចឹងសារធាតុយើងគិតជាក្រាមបាទម៉ាស់នៃសារធាតុយើងគិតជាក្រាមបាទហើយបាទ m ធំចំនួនម៉ាស់ម៉ូលនៃសារធាតុចំនួនម៉ាស់ម៉ូលនៃសារធាតុគឺយើងគិតជាបាទយើងគិតជាក្រាមក្នុង1ម៉ូលបាទយើងគិតជាក្រាមក្នុង1ម៉ូលចំនួនម៉ាស់ម៉ូលនៃសារធាតុបាទទី2គឺយើងរកចំនួនបាទរកចំនួនម៉ូលតាក់ទងទៅនឹងឧស្ម័នយើងរកចំនួនម៉ូលតាក់ទងឧស្ម័នគឺវាតាក់ទងទៅនឹងយ៉ាងនេះថាឧស្ម័នគឺវាមានឧស្ម័នបាទឧស្ម័នអុកស៊ីសែនបាទឧស្ម័នអ៊ីដ្រូសែនអាហ្សូតស្ប៉ុនថូអីជាដើមហ្នឹងហើយគឺជាឧស្ម័នបាទចឹងរូបមន្តតាក់ទងឧស្ម័នគឺ n ស្មើឲ្យមៀតលើឲ្យមៀតម៉ូលឬក៏យើងហៅជាភាសាអង់គ្លេសហៅថា n ស្មើឲ្យ v លើ vm យើងនឹងឲ្យថា v គឺជាចំនួនមៀតនៃឧស្ម័នយើងគិតជាលីត្របាទមៀតឧស្ម័នយើងគិតជាលីត្រហើយមៀតម៉ូលគឺជាចំនួនមៀតម៉ូលនៃឧស្ម័នគឺយើងគិតជាលីត្រក្នុង1ម៉ូលជាធម្មតានៅក្នុងលំហាត់គឺចំនួនមៀតម៉ូលគឺគេប្រាប់មកស្រាប់ហើយណាឧទាហរណ៍ថាគេប្រាប់ថាវាស់នៅលក្ខខណ្ឌធម្មតាអញ្ចឹងណាវាស់នៅក្នុងលក្ខខណ្ឌបន្ទប់អញ្ចឹងយើងត្រូវតែដឹងពីតម្លៃរបស់វានីមួយៗអញ្ចឹងតម្លៃរបស់មៀតម៉ូលនៅតាមស្ថានភាពរបស់មួយគេប្រាប់ថាលក្ខខណ្ឌធម្មតាគឺ STP ហ្នឹងបាទមៀតម៉ូលរបស់វាគឺស្មើ 22.4 លីត្រក្នុង1ម៉ូលបាទហើយនៅក្នុងលក្ខខណ្ឌបន្ទប់បាទលក្ខខណ្ឌបន្ទប់គឺមៀតម៉ូលរបស់វាស្មើ 24 លីត្រក្នុង1ម៉ូលជាធម្មតាជាទូទៅឧស្ម័នប្រភេទហ្នឹងគឺលក្ខខណ្ឌធម្មតាគឺគេកម្រប5មកឲ្យណាអញ្ចឹងយើងរកខ្លួនឯងយើងដឹងខ្លួនឯងណាបើសិនជាគេវាស់នៅក្នុងលក្ខខណ្ឌបន្ទប់គឺគេប្រាប់មកហើយណាបាទឥឡូវយើងមើលចំណុចលេខ3រកចំនួនម៉ូលតាក់ទងទៅនឹងម៉ូលេគុលបាទហ្នឹងវាតាក់ទងទៅនឹងចំនួនអាវ៉ូកាដ្រូណាយើងដឹងពីចំនួនអាវ៉ូកាដ្រូឧទាហរណ៍ថាបាទយើងនឹងហៅថា n ធំគឺចំនួនម៉ូលបាទចំនួនម៉ូលេគុល n ធំចំនួនម៉ូលេគុលលំហាត់ខ្លះគេប្រាប់ជាអាតូមភាគល្អិតអីហ្នឹងទំហំភាគល្អិតហ្នឹងភាគល្អិតអីចឹងណាបាទហើយចំនួនអាវ៉ូកាដ្រូណាគឺយើងវាមានតម្លៃថេគឺស្មើ 0. សំទោសគឺ 6.022 គុណ10 ស្គុណ 23 ភាគល្អិតឬក៏អាតូមឬក៏ម៉ូលេគុលទៅតាមប្រភេទលំហាត់ដែលគេឲ្យបាទអូខេឥឡូវយើងមើលចំណុចលេខ4រកចំនួនម៉ូលតាក់ទងទៅនឹង solution បាទរកចំនួនម៉ូលតាក់ទង solution នឹងដែរគឺគេប្រាប់កំហាប់នឹងមៀតមកបើសិនជាគេប្រាប់កំហាប់នឹងមៀតមកអញ្ចឹងយើងរកចំនួនម៉ូលគឺតាក់ទងទៅនឹង solution នឹងឯងបាទហើយចំនួនម៉ូលតាក់ទងនឹង solution ហ្នឹងរូបមន្តរបស់វាគឺ n ស្មើឲ្យ cm លើ vs បាទ cm លើ vs ដែលយើងដឹងហើយថាកំហាប់ cm ហ្នឹងគឺជាកំហាប់នៃ solution យើងគិតជាម៉ូលក្នុងមីលីត្រឬក៏មៀតម៉ូលសំទោសមកគិតជា m ឬ m ធំបាទហើយ vs យើងជាមៀតនៃ solution យើងគិតជាលីត្រ vs នៃ solutionបាទអញ្ចឹងរូបមន្តទាំង4ហ្នឹងសង្ឃឹមថាបងប្អូននឹងចងចាំបានទាំងអស់គ្នាព្រោះថារូបមន្តហ្នឹងគឺសំខាន់មែនតើតាំងពីថ្នាក់ទី9រហូតដល់ថ្នាក់ទី12នៅសាកលវិទ្យាល័យក៏មានដែរគឺអត់ចោលទេរូបមន្តហ្នឹងអញ្ចឹងយើងព្យាយាមទន្ទិញឲ្យចាំបាទហើយជូនពរឲ្យអ្នកទាំងអស់គ្នាបាទធ្វើបានជោគជ័យបានគ្រប់គ្នាហើយបើសិនជាមានចម្ងល់តាក់ទងទៅនឹងគីមីវិទ្យាបងប្អូនអាច comment នៅពីខាងក្រោមវីដេអូរបស់លោកគ្រូបានហើយលោកគ្រូនឹងសន្យាជួបជាមួយបងប្អូននៅវីដេអូក្រោយៗទៀត